រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរប្រកាសមិនស្វាគមន៍កីឡាករដាវលីដុចឡាវសៃវៀននៅកម្ពុជា Dragon Beer ដាំសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរលោកខៅឆាយប្រកាសមិនស្វាគមន៍កីឡាករដាវលីដុចឡាវសៃវៀននៅកម្ពុជាឡើយបន្ទាប់ពីលោកសង្កេតឃើញទង្វើមិនគប្បីរបស់កីឡាកររូបនេះកន្លងមកលោកខៅឆាយបានបង្ហោះសារលើបណ្ដាញសង្គមនៅថ្ងៃទី9ខែមិថុនាឆ្នាំ2024នេះថាតើបុគ្គលនេះចង់បានលុយឬចង់ប្រដូចកីឡាករមួយថៃបើចង់ប្រដូចកីឡាករមួយថៃអ្នកអាចទៅប្រកួតនៅសៃវៀនប្រទេសថៃឬទៅប្រកួតនៅភូមាស្រុកអ្នកឯងចោះគុនខ្មែររបស់កម្ពុជាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការយកឈ្នះគូប្រកួតគ្រប់ជាតិសាសដោយមិនត្រូវការពឹងពាក់អ្នកឯងទេលោកគូបញ្ជាក់ថាដរាបណាលោកនៅជាប្រធានសហព័ន្ធគុនខ្មែរលោកមិនស្វាគមន៍កីឡាករដាលីដុចឡើងសៃវៀនគុនខ្មែរដាច់ខាតប្រសិនបើចង់ឡើងសៃវៀនគុនខ្មែរម្ដងទៀតគឺអាចរងចាំរហូតដល់ប្រធានសហព័ន្ធអាណត្តិថ្មីខ្លែងប្រាប់សារព័ត៌មានក្នុងស្រុកលោកខៅឆាយបានលើកឡើងថាលោកមិនពេញចិត្តនិងមិនគាំទ្រកីឡាកររូបនេះទេដោយសារទី1គឺការប្រកួតជាមួយកីឡាករគុនខ្មែរព្រំសំណាងនិងទី2គឺកម្មវិធីគុនខ្មែរថ្ងៃមុនដែលលោកម៉ានីកប៉ាគីអៅចូលរួមក្នុងកម្មវិធីរបស់គុនខ្មែរខណៈនោះលោកដាលីដុចបានជាបង្ហាញក្បាច់គុនលេតវៃដោយមកគប់ឲ្យប៉ាគីអៅធ្វើតាមទៅវិញគូអដឹងដែលថាស្ដេចប្រដាល់លេតវៃរបស់ភូមាកីឡាករដាលីដុចបានប្រកាសចង់ប្រឡូកលើសៃវៀនប្រដាល់សាជាថ្មីដោយទាររកតម្លៃខ្លួនថ្លៃកប់ពពកខណៈកីឡាករដាលីដុចបានប្រកាសចូលនិវត្តន៍ពីអាជីពប្រដាល់ម្ដងរួចមកហើយបន្ទាប់ពីប្រកួតលទ្ធផលស្មើជាមួយកីឡាករព្រំសំណាងនៅទឹកដីកម្ពុជាកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023កន្លងទៅ Dragon Beer ដាំសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ